ង់ប្រកួតដោះមួកចេញដោះប្រដាប់ការពារចេញទៅហើយការប្រកួតជាលក្ខណៈអាមេទ័រនេះគឺមានចំនួនតែ3គេហៅថា3ទឹកទេមួយទឹកមាន2នាទីសម្រាប់1នាទីវាយឆាប់ឆាប់អូយមិញមិញសោកស្ដាយចំពោះបងស្រីអេអនុតអូនស្រីអេអនុតគាត់បានតែជាជើងឯករងសម្រាប់ semi professional ពីព្រោះការកាត់ក្តីនេះគឺសំខាន់ផ្ដោតទៅលើចៅក្រម5រូបដែលមកពីសហព័ន្ធកីឡាប្រដាល់កម្ពុជាយើងគឺជាសហព័ន្ធរបស់យើងហើយក្រុមការសហការជាមួយនឹងគុនខ្មែរអន្តរជាតិគុនខ្មែរ International Federation អញ្ចឹងសូមជម្រាបជូនបងប្អូនថានេះគឺកាត់ក្តីដោយយុត្តិធម៌ហើយអាជ្ញាកណ្ដាលលោកម៉ាក់សមឿនកាត់ក្តីការប្រកួតស្ម័គ្រចិត្តនេះក៏ធ្លាប់កាត់ក្តីអន្តរជាតិច្រើនលើកដែរក៏ជាអតីតកីឡាករកម្ពុជានិងជាអតីតជម្រើសជាតិកីឡាករព្រះរាជាណាចក្រកម្ពុជាយើងលោកមានចំណេះជំនាញគេហៅថាខ្លាំងជាងគេហើយជាប់ជាប្រុសស្អាតជាងគេនៅសហព័ន្ធអូមានន័យថាអាជ្ញាកណ្ដាលប្រដាល់បាទគឺចេញមកពីកីឡាករល្បីបានគាត់ជុលដល់អំពីរបៀបបាទនៃការកាត់សេចក្តីតែម្ដងហើយយើងថាអាជ្ញាកណ្ដាលស្អាតបានទេប្រុសស្អាតបានទេបាទប្រុសស្អាតក៏បានដែរថាបានឲ្យតែឲ្យតែល្អទៅណាបាទអូយតែឆ្វេងតស្ដាំមួយកោលូស្ដាំបាទឆ្វេងស្ដាំរបស់ MA មកពីនីហ្សេរីយ៉ាតស្ដាំមួយទៀតតស្ដាំឆ្វេងមួយចូលមុខឆ្វេងចូលមុខខាងស្ដាំមួយទៀតអូតស្ដាំខាងឆ្វេងខាងស្ដាំអូយចង់វល់ក្បុងចង់វល់មុខបាទតស្ដាំឆ្វេងស្ដាំរុញចេញស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបាទឆ្វេងស្ដាំឆ្វេងស្ដាំអូឡោមើលណាស់នេះបាទមកនាទីដំបូងធ្វើឲ្យសាចាត់ដារិកទីចាប់ចាប់តស្ដាំអូយប៉ះជើងមួយចាប់តាមទៅទៀតឆ្វេងស្ដាំអូយតស្ដាំខាងក្រោមអាញាកណ្ដាលប្រាប់ថាមេតាពីងសោតាបកជាកាមេរ៉ាវិសាទៀងដាក់គាត់ដែរទៀតទៀតបើកស្ដាប់ផងអឡាមមួយអូយឆ្វេងពីព្រោះស្ទេស្ដាប់ជង្គង់ឆ្វេងអូយស្ដាប់ຕົកជង្គង់ឲ្យបោះជង្គង់បោះជង្គង់ទៀតបោះជង្គង់ឆ្វេងទៀតលោកឆ្វេងរបស់សាចាត់នេះវាយចាប់បាក់អធិបាយដែរប្រូមកវាអគុណបាទប្រិមិត្តនឹងទូរទស្សនិកជនជាទីមេត្រីឥឡូវសូមទស្សនាទៅទស្សនាការប្រកួតទឹកទី2មិនទាន់ដឹងដល់ហើយទេណាតាមមានស្បៃទឹកពីព្រោះអេតតាមរបស់អេមីលីនឹងគាត់វាយសមាជិកនឹងវាយគេស្លាប់ពីរដងណាបាទបាទគាត់ប្រកួតតែ3ដងឯងតែមកគេស្លាប់បាទប៉ិនខ្ញុំមើលឃើញស្បាច់គាត់ពិសេសពិសេសច្រើនណាដូចជាការទាត់កាប់ចានបាទសូមប្រិមិត្តបាទទស្សនាដូចតទៅគាត់មកជើងខាងស្ដាំដរ៉ាទីបាទអូអុកចង្គង់មួយអេម៉ាញូអែលេបាទលោកអញ្ញាកណ្ដាលបបែកបាទអញ្ញាកណ្ដាលបបាក់សមឿនតាមបន្តិចបាទទាញមកអេម៉ាអុកចង្គង់មួយទៀតបាទកំពេញប្រិមិត្តបាទថ្ងៃស្អែកបាទមានកីឡាករបរទេសបាទគឺរហូតដល់តែ9គូបាទថ្ងៃស្អែក9គូល្អមើលបាទមានអ៊ុយក្រែនមានរុស្ស៊ីមានអូស្ត្រាលីបាទការប្រកួតក្នុងប្រភេទទម្ងន់86គីឡូក្រាមពេលវេលាមិនសល់ច្រើនទេម៉ាត់មួយដៃទៀតអេម៉ាញូអែលេអើអាយ៉ាមិនខ្លាហើយបាទដារ៉ាទីអោះអោះបាយមួយដៃទៀតអូយជើងទៀតអូឡើងជើងគុំមួយ
ឲ្យទឹកហូរតែអ្នកឈ្នះ Bow number 4 Final round បាទឈានចូលមកដល់គូទី4ទឹកទី3ដែរជាទឹកប្រាច់ព្រាត់បង្គោលក្រហមបង្គោលក្រហមមានឈ្មោះថាសាជិតដេរទីឯបង្គោលគេមួយឈ្មោះថាអេមនីអែលលីអេមេមកពីនីហ្សេរីយ៉ាបង្គោលក្រហមមកពីអ៊ីរ៉ង់ឆ្វេងស្ដាំពីដៃជួនលូកឆ្វេងម្ដាយចូលមុខចូលទៅទៀតចូលហើយចូលហើយតបស្ដាំឲ្យជើងលូកឆ្វេងម្ដាយចូលមុខថែមស្ដាំទៀតលូកឆ្វេងស្ដាំពីដៃជួនឆ្វេងស្ដាំរៀងខ្លួនកំពុងស្ដាំកិច្ចមួយផឹងអូយ1ម៉ែត្រ8ជាងអោនទៅអីអោនចឹងបាក់មើលស្ដាំមួយទៀតអាក្រមបាត់ដេរទីតតឆ្វេងលូកឆ្វេងថែមស្ដាំខោស្ដាំមួយទៀតពីខាងក្រោយឆ្វេងស្ដាំជគងអាយ៉ាចលោស្ដាំមួយចូលមុខឆ្វេងចូលមុខថែមស្ដាំមួយទៀត3ដៃស្ទួនថយតាមរូបមន្តឆ្វេងមួយចូលមុខទៀតអូវាយចំគោលក្ដៅថែមស្ដាំឆ្វេងទៀតអូយសិនហក់វាយថែមស្ដាំតិចមួយផុតមិនដាណាមិនដាដល់ចូលទៅទៀតកិច្ចទៀតឆ្វេងថែមស្ដាំពីដៃស្ទួនឆ្វេងទៀតស្ដាំមួយអូយទុនហើយជគងឆ្វេងបឿកមែនអាចគិតណាបាទអត់គេហៅថាកីឡាករបាយបានណាបាទឥឡូវនេះហើយឆ្វេងស្ដាំពីដៃជួនអត់ច្រើនទេឆ្វេងស្ដាំអូយខោស្ដាំលូកស្ដាំទៀតឆ្វេងមួយចូលមុខទៀតតាចូលទុកស្ដាំមួយខោថែមឆ្វេងលោកអញ្ញាកដាលលោកម៉ាក់សមឿនរស់ស្អាតលោកម៉ាក់សមឿនទៅធ្វើគុកបណាតហើយគុកបណាតអាយុ25ដល់25ឆ្នាំទេតាមជាតិគាត់គុនតនីខៀវ The winner is Blue Corner Nigeria